ពូនចឹងសូមចម្រើនពរញាតិញោមជពុទ្ធបរិស័ទទាំងអស់ហើយឥឡូវនេះជួបជាមួយព្រះអង្គសុផលណាព្រះអង្គមានបទស្មូតមួយបទគឺព្រះធម៌រះហើយឥឡូវរីករាយសណ្ដាប់ទាំងអស់គ្នាហើយអរគុណច្រើនសម្រាប់ការសារណាជួយសារឲ្យព្រះអង្គមួយហើយព្រះអង្គទៅតែមានព្រះជន14ឆ្នាំអញ្ចឹងញាតិញោមទាំងអស់គ្នារីករាយសណ្ដាប់ទាំងអស់គ្នាតោះចាប់ផ្ដើមបងប្អូនព្រះធម៌ណៃព្រះចាញ់ចាញ់ហើយរិនស្មៃទុតសែងព្រះសូរិយាញាញ់ចន់លោកកែរំអញថ្មរួយផនអង្គធកាវិជីព្រះតរងឲ្យបំភ្លឺលងឲ្យជន់បាយមួយងក្របអង្គប្រញាំក្រោកឡើងហើយម្នីម្នីស្ទង់ស្ទីរំដោះជាតិដល់ណាមៃនំផ្លែនាងកំពុងប្របៃជន់កំត្រង់ត្រាំបានសឹកសាអាយកាន់តំណាអាយវិជាហេតុនេះគួរកំបត់ណៃចិនមិនត្រូវប្រព្រឹត្តតែតំខ្លួនមិនចាំភេទជាសិនណា